ដែកដែលចាស់ចាស់ហ្នឹងគឺខ្ញុំឆ្នៃធ្វើជារោងកដោបបាទយើងបានផលហើយអាខ្លះយើងត2កណាត់អាខ្លះយើងត3កណាត់ចឹងទៅដើម្បីឲ្យបានជារោងហើយទំហំរបស់វាគឺខ្ញុំធ្វើ1ម៉ែត្រកន្លះបាទ1ម៉ែត្រកន្លះទៅតឹងហើយជើងនេះខ្ញុំដាក់6ទឹកបាទ6ទឹកបើយើងដាក់5ទឹកទាពេក6ទឹកល្មមបាទហើយកម្ពស់របស់វានេះគឺខ្ញុំដាក់2ម៉ែត្របាទ2ម៉ែត្របាទអញ្ចឹងពីលើមកដល់ក្រោមនេះវា2ម៉ែត្រ6ណាពីក្រោមនេះដល់នេះ2ម៉ែត្រ6អានេះ6នេះឡើងចិត្តទេ2ម៉ែត្រហើយយើងដាក់ជើងរៀងវាផ្សារភ្ជាប់តែម្ដងបងប្អូនមើលវីដេអូនេះទៅឃើញហើយបាទនេះខ្ញុំចែករំលែកជូនហើយបញ្ជាក់ជូនបន្តិចនៅផ្នែកខាងលើគឺយើងដាក់តង់ UV ញ៉ាយើងដាក់តង់ UV ក៏បានយើងដាក់ស័ង្កសីថ្លាក៏បានប៉ុន្តែបញ្ជាក់ស័ង្កសីថ្លាក៏ថ្លៃដែរមួយសន្លឹក20ម៉ឺនជាងស័ង្កសីថ្លាបាទអញ្ចឹងបើយើងដាក់តង់ចេះយើងអស់ថវិកាតិចបាទតង់ចេះហើយអានេះឆ្នៃតាមជាឈើក៏បានឆ្នៃជាអស័យក៏បានណាបត់បែនតាមហ្នឹងហើយយើងធ្វើប្រឡោះប្រឡោះនេះដើម្បីងាយស្រួលនៅក្នុងការដើម្បីឲ្យប្រមូលលាមកវាបាទហើយយើងដាក់រៀនវាយើងអាចឡើងជន់លើហ្នឹងដោយសេរីដោយសារយើងដាក់ខ្នែងនៅខ្វែងហើយអស់ហើយបាទយើងដាក់តម្រអស់ហើយអញ្ចឹងវាអត់មានអីទៅបាក់បែកទេអញ្ចឹងឥឡូវយើងមើលនេះទៀតនេះកដោបបាទនេះកដោបនេះចិត្តចាប់ចិត្តពងហើយបាទប្រហែលជាស្អែកខាងស្អែកនេះយើងដាក់ដាក់ឲ្យវាពងហើយបាទនេះឃើញទេចាប់ដើមឡើងណែនតែម្ដងណាពេញណែនតែម្ដងបាទនេះព្រាតពេញហ្នឹងឃើញទេមកខាងលើណាបាទចានេះខ្ញុំចែករំលែកបងប្អូនអាចមើលវីដេអូនេះអាចធ្វើបានហើយបាទហើយកន្លែងណាអត់ច្បាស់ឲ្យ chat សួរបន្ថែមបានណាហើយមួយទៀតខែភាសាយើងដាក់តម្លាក់អានេះយប់ឡើងណាតម្លាក់អានេះចុះមកនេះយើងមានរូតខ្សែចងនេះយប់ឡើងតម្លាក់ហើយតម្លាក់ចុះឲ្យឃើញទេបាទបិទបាំងអានេះយើងអាចតម្លាក់មកខាងទៀតដើម្បីបិទបាំងខ្យល់វាសាយទឹកភ្លៀងចូលណាបាទនេះឃើញខ្ញុំតម្លាក់សងខាងហើយមួយត្រូវមានភ្លើងមួយទៀតដើម្បីយើងឲ្យវាស៊ីទាំងយប់ទាំងថ្ងៃទៅចិត្តពងអញ្ចឹងវាបានពងធំហើយណាមួយវាស៊ីរហូតវាឆាប់ធំបាទហើយកាលណាតែវាឆាប់ធំសុខភាពវាល្អវាឈ្នះជំងឺហើយបាទជំងឺខ្លាញ់បំផុតគឺរឿងជាតិពុលដូចជាបន្លែមានជាតិពុលដូចជាគេជក់បរិយបាទដូចជាគេបាញ់ថ្នាំមូសដូចជាគេប្រើបាញ់ថ្នាំពុលគេបាញ់ថ្នាំផ្សេងផ្សេងហ្នឹងគឺសិតតែប៉ះពាល់ដល់កណ្ដូបយើងហើយអញ្ចឹងប្រយ័ត្នប្រយែងមែនតើណាបាទអរគុណបងប្រុសបងស្រីសម្រាប់ការទស្សនាហើយក៏ដូចជាការចូលមើលនៅក្នុង page របស់កសិដ្ឋាន400 page ឆនហើយឬក៏ page 5ឆនដើម្បីបានគំនិតធ្វើអាជីវកម្មថ្មីថ្មីលើវិស័យកសិកម្មបាទហើយក៏មានបងប្អូនមករៀនមកធ្វើនៅទីនេះច្រើនដែរអនុវត្តផ្ទាល់ព្រោះថ្ងៃនេះឲ្យគាត់ប្រកខាងលើហើយស្អែកយើងដេតង់ហើយយើងមើលស្អែកយើងដេតង់ហើយថ្មីទៀតណាអស់មុងហើយថ្មីទៀតហើយមុងថ្មីហើយបញ្ជាក់តិចស្បៃមុងមានលេខ1ហើយលេខ2លេខ3លេខ4បាទគាត់ខាងខ្ញុំខ្ញុំប្រើលេខ1រៀងថ្លៃតិចប៉ុន្តែយើងប្រើ10ឆ្នាំ20ឆ្នាំអត់តាណាដែរបាទហើយយើងអាចឆ្នៃទៅជារោងមាន់វិញក៏បានដែរនេះព្រោះយើងធ្វើយ៉ាបចេះអស់ហើយបាទនេះគាត់ជាអ្វីដែលខ្ញុំឆ្នៃប្រឌិតណាហើយបានខ្ញុំមិនមែនធ្វើមួយក៏ខ្ញុំមិនមែនធ្វើពីរដែរខ្ញុំអាចធ្វើដល់20រោងនៅក្នុងឆ្នាំហ្នឹងតែម្ដងណាបាទអញ្ចឹងបងប្អូនចាំមើលបន្តទៀតហើយដីកានោះប្រហែលជាខ្ញុំដាក់10រោងទៀតនៅកានោះបាទអញ្ចឹងអរគុណបងប្រុសបងស្រីជួបគ្នានៅវីដេអូបន្តបន្តទៀតណាបាទ។